នេះយើងអានេះតាពាំងបាយជូរសុកស្រែនេះម៉ាយអានេះអានេះតាពាំងបាយជូរសុកស្រែនេះមើលដាក់មកកំប៉ុងមើលទិញមកកំប៉ុងមីកំប៉ុងមើលទៅបាយជូរសុកស្រែនេះមើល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 ក្នុងឡាយណាវឹងតូចយកបណ្ដាប់ក្រៅឡើយប៉ុនក្បួនជើងនេះបាក់តំណេតំណេដើរមើលបងប្អូនយើងតាមភូមិតាមស្រុកតាមភូមិគេលក់បានមិនស្រែបែហ្នឹងហើយយើងមកដល់ទឹកដីភ្នំពេញហើយមិនដើរតាមព្រំដែនទេណាគឺដើរមើលក្នុងក្រុងលក់បានមិនស្រែអីចឹងទៅ អេមិនចង់ភ្លៀងទេវ៉ៃចេះឆ្ងល់ដែរខែភាសាភ្លៀងដល់ពេលខែប្រាំងក្តៅអើខែប្រាំងក្តៅខែភាសាភ្លៀងធម្មជាតិគេបង្កើតឲ្យអញ្ចឹងណានៅគេជេរមេឃណាចេះទម្រាំយើងអ្នកព័ត៌មានកោកាក់អីកោកាក់ការោកហ្នឹងហើយធម្មជាតិគេបង្កើតតែខែប្រាំងក្តៅខែភាសាខែភ្លៀងនៅតែខែភាសាជេរមេឃថាភ្លៀងភ្លៀងភ្លៀងឲ្យគេរកស៊ីអីទេណាមួយថ្ងៃគេតែភ្លៀងភ្លៀងព្រឹកឡើងភ្លៀងយប់ឡើងភ្លៀងល្ងាចឡើងភ្លៀងហ្នឹងមិនឲ្យគេរកស៊ីអីទេអាធម្មជាតិធម្មជាតិគេបង្កើតឲ្យហ្នឹងគេថាខែប្រាំងក្តៅខែភាសាភ្លៀងហើយខែប្រាំងក្តៅជេរតែមេឃតែមួយថ្ងៃមួយថ្ងៃគូកណាមិនភ្លៀងដីក៏ហុយក្តៅក៏ក្តៅដេកនៅមិនបានជេរតែមេឃសំបីអាមេឃធម្មជាតិគេបង្កើតឲ្យហ្នឹងចុះទម្រាំហូនដល់អូបើផ្លែព្រីងលោកអើយចូលមកទៅពាំងទៅពាំងបាយជូរសុកស្រែណាអើយជូរបងនេះទៅពាំងបាយជូរសុកស្រែយើងបាទបាទអូខេ គឺលេនេះ អូខេនេះបើយើងអានេះតាពាំងបាយជូរសុកស្រែចូលមកអើយមើលដាក់ពីរបីកំប៉ុងមើលនេះ អូពី នេះបើយើងអានេះតាពាំងបាយជូរសុកស្រែនេះម៉ាយអានេះអានេះតាពាំងបាយជូរសុកស្រែនេះ នេះ មើលដាក់មកកំប៉ុងមើលទិញមកកំប៉ុងមីកំប៉ុងមើលទៅបាយជូរសុកស្រែនេះអានេះអត់មានសារជាតិគីមីឬក៏ថ្នាំស្អីទេហ្មងណាអានេះស្រែងោងហ្មងណាមកដាក់ពីរកំប៉ុងបងបាន ពី5000 អឺដាក់ពីរអឺមាន5ប៉ុនដាក់5ប៉ុនណាអឺអានេះធម្មជាតិអានេះសុទ្ធមកអានេះបូយទេ សบายឡើងដើមហ្នឹង អូខេបងប្អូនយើងអានេះមើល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 ក្នុងឡាយណាវឹងតូចយកបណ្ដាប់ក្រៅឡើយប៉ុនក្បួនជើងនេះបាក់នេះអឺអឺអានេះតាពាំងបាយជូរសុកស្រែបាទតាពាំងបាយជូរសុកស្រែហ្នឹងណាអានេះស្រែងោងមកចេះធ្លាប់ធ្លាប់បើកវុននេះ បាទ ធ្លាប់បើកវុននេះអាប៊ីធ្លាប់បើកនេះបើកហ៎ក្រាក់ទេហ្នឹងថ្ងៃខ្ញុំទិញត្រីសមុនមកហ្នឹង បាទបាទ ហ៎ ហ្នឹងហ្នឹង អឺអឺខាងមុខខាងមុខគេម៉ូសិនទិញមួយកែថែមមួយកែនេះគេម៉ូសិនដល់កន្លែងនេះម៉ូសិនអត់ ដូចនេះ អើយហ៎ បាទ ហាអូអានេះក្បែរក្បែរស្រស់តាចុះមានអានលក់ក្បែរស្រស់ទៀត អត់ទេអាងទុកទទួលមួយឯងហ្នឹង អូចឹងអីមិនលក់ទេ អត់លក់ទេ ហ្នឹងហើយថ្ងៃនេះអត់មានទេគឺអាងកបាលជូនខ្ញុំតម្រងអានេះអត់មានសារជាតិគីមីណាគឺស្រែងោងតម្រងអត់ទៅពាំងបាយជូរស្រែអត់ទៅស្រួលទៅស្រួលទៅផ្ញើពន្ធខ្ញុំនេះបើយើងដើរបៀជាជាហ្នឹងនេះទាំងមានការមួសិនទិញមួយកេះថែមួយកេះទីតាំងទីតាំងដែរទីតាំងមុខដែរអូខេនេះបើយើងហ្នឹងគឺបើកប្រាក់លៀនពីអាបៀនៅទឹកដីឃុំលំហាច់ស្រុកអង្គស្រួលខេត្តកណ្ដាលណាអ្នកត្រូវចេញញ៉ាស្រីនៅហ៎ចេះហ៎ អបអរសាទររៀននៅព្រែកតតែនជាប់នឹងផ្លូវជាតិលេខ5ដែលមានឱកាសឈ្នះរង្វាន់ថវិកាពីអាបៀចំនួន10លានរៀល។